មើលបើម្ដងនេះបងអូនអ្នកមើលផ្លែញាក់ផ្លែសាហាវហ្មងណាឆ្នាំនេះអត់ខ្វះបើលក់ហ្មងអត់ទិញឲ្យដាច់ទិញឲ្យអស់ឆ្នាំហ្នឹងវាស្រួលលក់មកចកាវាផ្លែច្រើនផ្លែអាចលក់តរហូតបានមានអានេះផ្កាហើយនឹងផ្លែចិត្តចាស់ហើយមានអាផ្កាតទៀតមានអាទឹមក្តឹបអូផ្លែល្អសាហាវ